ថ្ងៃនេះខ្ញុំប្រកាសអាត្មាភាពចង់លើកយកប្រធានបទមួយតាក់ទងទៅនឹងសត្វព្រាបញាតិញោមមានដឹងទេថាតើរូបសត្វព្រាបតំណាងឲ្យអ្វីរូបសត្វព្រាបគឺតំណាងឲ្យសន្តិភាពនៅលើពិភពលោកហ្នឹងគឺគេយករូបសត្វព្រាបហ្នឹងគឺតំណាងឲ្យសន្តិភាពតែម្ដងនៅលើពិភពលោកនេះគឺជាច្បាប់សាកលដែលគេសន្មតព្រមព្រៀងគ្នាថាយករូបសញ្ញានៃសត្វព្រាបហ្នឹងគឺតំណាងឲ្យសន្តិភាពនៅលើពិភពលោកនឹងឲ្យញាតិញោមជាពុទ្ធបរិស័ទប្រុសស្រីទាំងឡាយដែលតែងតែតាមដានស្ដាប់នៅការបកស្រាយក៏ដូចជាចំណេះដឹងទូទៅតកតងទៅនឹងប្រធរអប់រំចិត្តក្តីតកតងទៅនឹងចំណេះដឹងទូទៅក្តីអាត្មាភាពមានសំណាងជាយាមផលិតវីដេអូអប់រំនិងចែកជូនជាចំណេះដឹងទាំងផ្នែកពុទ្ធចក្រនិងផ្នែកអាណាចក្រហើយថ្ងៃនេះគឺអាត្មាភាពលើកឡើងដើម្បីឲ្យបានជ្រាបថារូបសត្វព្រាបនឹងគឺតំណាងឲ្យសន្តិភាពនឹងឯងគឺវាមានជាប់តកតងតាំងពីរបស់ជនជាតិក្រិចដែលជាទេវកថាមួយដែលគេហៅថា Aphrodite គឺម្យ៉ាងទៀតយើងអាចហៅថាជាទេពធីតានៃសម្រស់នៃសេចក្តីស្រឡាញ់ហើយសេចក្តីស្រឡាញ់ហ្នឹងគឺជាសន្តិភាពគឺតំណាងឲ្យសត្វព្រាបនឹងឯងដែលជានិមិត្តសញ្ញាសម្គាល់ខ្លួនហូតដល់ព្រាបនឹងគឺគេចាត់ទុកថាជាដួងព្រលឹងដែលមានវិញ្ញាណណាព្រាបបីដូចជាវិញ្ញាណនៃសន្តិភាពនឹងនៅជាមួយនឹងមនុស្សឬក៏ភាពស្រស់ស្អាតសេចក្តីស្រឡាញ់នៅជាមួយយើងកាលណាបើមានសេចក្តីស្រឡាញ់កាលណាបើមនុស្សយើងមានមេត្តាគឺមនុស្សយើងនឹងឯងមានសន្តិភាពដល់ខ្លួនឯងនឹងហាក់បីដូចជានាំសន្តិភាពដល់សង្គមគ្រួសារនិងប្រទេសជាតិទាំងមូលផងដែរហើយមហាត្មាហ្គានធីគាត់លើកឡើងថាអញ្ចេះគាត់លើកឡើងថា Where is love there is life នៅទីណាក៏ដោយដែលមានមេត្តាធម៌ដែលមានសេចក្តីស្រឡាញ់ទីនោះឯងគឺមានសន្តិភាពហាក់ដូចនេះឯងហើយរូបសត្វព្រាបគឺតំណាងឲ្យសន្តិភាពនៅលើពិភពលោកនេះគឺគ្រាន់តែជាការចូលរួមចែករំលែកខ្លីៗទេហើយមានប្រភពចេញមកអំពីប្រទេសក្រិចដែលតំណាងដែលយកនិមិត្តរូបនៃសត្វព្រាបគឺធ្វើជាតំណាងឲ្យសន្តិភាពនឹងឯងដែលយើងហៅថា Nobel សន្តិភាពនឹងជម្រាបឲ្យញាតិញោមជាពុទ្ធបរិស័ទក៏ល្បត់ខ្មែរគ្រប់រូបទាំងអស់បានយល់ជ្រុតជ្រាបដើម្បីបានជាកតិក្នុងការត្រិះរិះពិចារណានឹងគឺมันមានអីចូលរួមច្រើនទេគ្រាន់តែលើកឡើងជានិយមន័យក៏ដូចជាអធិប្បាយខ្លីៗតកតងទៅនឹងនិមិត្តរូបនៃសត្វព្រាបនឹងឯងសូមអរប្រគុណនិងសូមអរគុណ